ជំរាបសួរកសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូខ្ញុំនេះគឺជាវីដេអូទី1របស់ខ្ញុំដែលខ្ញុំធ្វើដំណើរទៅលេងនៅកំពតដោយសារខ្ញុំសន្យាថា page ខ្ញុំបាន 10K follow ខ្ញុំនឹងទៅលេងកំពតហើយនេះគឺជាដំណើរយើងចេញពីកំពង់សោមដើម្បីឆ្ពោះទៅកំពតហើយនេះជាដំណើរពេលព្រឹកនៅម៉ោង5អ្នកគ្នាក៏មិនខ្ញុំចេញតាំងពីម៉ោង4ប៉ុន្តែដោយសារភ្លៀងដល់ពេលភ្លៀងអញ្ចឹងខ្ញុំទៅជិះម៉ោង5ហើយហើយវារៀងភ្លឺតោះមកខ្ញុំជិះដល់ងងមូលវារិញហ៎ដើម្បីយើងជិះទៅផ្លូវពាំងពៅអ្នកគ្នាក៏ភ្លៀងខ្លាំងដែរអ្នកគ្នាយំមិញប្រហែលមើលទៅប៉ុន្តែមើលទៅផ្លូវព្រោះដោយសារវាល្អិលផ្លូវរៀងល្អិលហើយពេលបបាញ់អ្នកគ្នាហើយក៏រៀងអត់សូវកលុកហ្មងដែរបាច់ទៅខាងមុខទៀតបានកលុកខ្លាំងហើយអ្នកនរគ្នាមើលទេសភាពអ្នកគ្នាស្អាតមែនតើហើយលើកទី1របស់ខ្ញុំដែលខ្ញុំធ្វើវីដេអូបែបហ្នឹងពួកខ្ញុំធ្លាប់តែធ្វើវីដេអូ react ចឹងហើយអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនអ្នកគ្នាប្លែកភ្នែកម្ដងដើម្បីកុំឲ្យซ้ำនឹងជាមួយនឹងវីដេអូរបស់ខ្ញុំបន្ទាប់ពីយើងដែលយើងចាំជិះផ្លូវស្រួលឥឡូវយើងមកដល់ផ្លូវពិបាកអ្នកគ្នាពិបាកក៏ពិបាកល្អិលក៏ល្អិលហើយក៏វាមិនជាថ្មីអ្នកគ្នាហើយក៏ចឹងក៏វាមានអារម្មណ៍ថាមួយយ៉ាងដែរអ្នកគ្នាហើយយើងក៏ដល់មកកន្លែងញ៉ាំអីចឹងអង្គុយញ៉ាំអីនៅម្ដុំរោងចក្រទី1ហើយបើនិយាយពីទេសភាពវិញអ្នកគ្នាញាក់តែម្ដងអ្នកគ្នាគឺអែមតែម្ដងខ្ញុំនិយាយរួមទៅខ្ញុំពិតជាមានអារម្មណ៍មួយប្លែកណាខ្ញុំធ្លាប់តែនៅផ្ទះធ្វើវីដេអូ react ចឹងណាដល់ពេលចេញមកធ្វើវីដេអូបែបដើរលេងអីចឹងដល់ពេលចឹងក៏វាមួយយ៉ាងដែរអ្នកគ្នាហើយហើយដល់ពេលបានចេញដែរអញ្ចឹងក៏ស្រស់ស្រាយដែរហើយក៏មើលមុខបងតសល់មុខសក់ពីពួកយើងក៏រៀបចំហូបអីចឹងណាយើងបានកំងគេឲ្យអស់ហើយពួកខ្ញុំមកដូចជា10ម៉ូតូអ្នកនរគ្នាជួបជុំបងប្អូនមកក្រុមទៅចឹងទៅចឹងពេលចឹងយើងក៏យើងសប្បាយហើយគ្នាមកក្រុមខ្ញុំដូចតុក buffet អីមកមកអីសុំចាញ់ហើយបាទហើយគាត់ពងពួយហើយខ្ញុំអត់តន់បានកាទៀវដោយសារដាក់ឲ្យពួកគាត់មុនខ្ញុំចាំក្រោយគេខ្ញុំចូលចិត្តហូបក្រោយគេហើយគាត់ពងឆ្ងល់ថាយាបងថតអីទៀតហើយហើយបន្ទាប់ពីយើងផ្លូវពិបាកយើងទៅដល់ផ្លូវស្រួលអញ្ចឹងហើយក៏ឈប់ចាំគ្នាដើម្បីចូលលេងជាមួយនឹងប្រាសាទកវត្តតូចព្រះវិហារតូចអ្នកគ្នាស្គាល់លេងនៅបូកូហើយក៏យើងបានមកដល់អ្នកនរគ្នាទេសភាពមកស្អាតហើយប្រាសាទនេះគឺដូចខ្លាំងមែនតើអ្នកគ្នាខ្ញុំគិតថាខ្ញុំអត់បានទៅលេងនៅសៀមរាបក៏ខ្ញុំបានទៅលេងនៅបូកូដែរអ្នកគ្នានិយាយរួមទៅគឺឃើញហើយគឺមានអារម្មណ៍ថារំភើបមកអ្នកគ្នាស្អាតតែម្ដងហើយក៏យើងដូចខ្លាំងដែរស្អាតបណ្ដោយគឺសំបីតែពួកគាត់ក៏ពួកគាត់ថាមកដែរបានទៅដល់ពេលមកឃើញអញ្ចឹងមានអារម្មណ៍ថារំភើបមែនតើហើយអ្នកនរគ្នាមើលទេសភាពតើអ្នកគ្នាពេលព្រឹកអញ្ចឹងហ្នឹងវាទំរាំងភ្លៀងតែផ្លូវចូលរៀងពិបាកតិចអ្នកនរគ្នាបើសិនអ្នកនរគ្នាមកចង់មកលេងអីខែប្រាំងអីបើអ្នកនរគ្នាមកលេងទៅអាហ្នឹងគឺតែមកអ្នកគ្នាយើងអាចចូលឡានចូលអីដល់អញ្ចឹងតែបើសិនជាខែហ្នឹងហើយអ្នកនរគ្នាមកលេងគឺច្បាស់ជាចូលអត់រួចទេសំបីតែម៉ូតូក៏ខៃដែរអ្នកគ្នាខ្ញុំមកនឹងខៃម៉ូតូឡើងជាប់កង់ទៅអ្នកគ្នាហើយសម្រាប់ប្រាសាទវិញអ្នកគ្នាមើលទៅជាក់ស្ដែងណាស់អ្នកគ្នាគឺស្អាតតែមែនអីចង់និយាយថាបើសិនបងប្អូនអ្នកដែលនៅតាមខេត្តបើឃើញអញ្ចឹងឲ្យជួយគាំទ្រមើលទាំងអស់គ្នាអ្នកគ្នាគឺស្អាតខ្លាំងណាស់អ្នកគ្នាមិនមែនខ្ញុំអត់ដាច់បានទៅលេងប្រាសាទអីគេទេដល់ពេលមកឃើញអញ្ចឹងអីវិញណាខ្ញុំមានអារម្មណ៍ថាខ្ញុំចង់តែថតថតថតឲ្យណានអីឥឡូវខ្ញុំមកដល់ខ្លោងទ្វារអង្គរវត្តទួយអ្នកគ្នាចាំមើលអ្នកគ្នាថាអង្គរវត្តទួយនឹងស្អាតប៉ុណ្ណាអ្នកគ្នាស្អាតណាស់អ្នកគ្នាអើយមើលទៅនៅលិចឃ្លោនៅកណ្ដាលព្រៃអញ្ចឹងណាយីរួមទៅគឺដូចមកអ្នកគ្នាសំបីតែកន្លែងពឹកបឹងខាងខាងក៏ដូចដែរប៉ុន្តែខ្ញុំអត់បានថតអ្នកគ្នាខ្ញុំកន្លែងថតយកប្រឡងវិញផ្សេងផ្សេងហ្នឹងទៅពេលអញ្ចឹងខ្ញុំអត់បានថតខ្ញុំស្ដាយឡើងហ្នឹងណាអ្នកគ្នាមើលជាក់ស្ដាយណាស់អ្នកគ្នាសួរថាស្អាតប៉ុណ្ណាហើយដូចប៉ុណ្ណាអ្នកគ្នាតែវារៀងស្មៅតិចដោយសារបើជាអត់អ្នកមកធ្វើស្មៅក៏មកអត់កើតដល់រៀងស្អិតផ្លូវអញ្ចឹងណាហើយខ្ញុំក៏ដើរកាច់រៀងនៅជាមួយនឹងមុខប្រាសាទអ្នកគ្នាគេថាអើយអារម្មណ៍ថារំភើបខ្ញុំសុំសរសើរអ្នកដែលគាត់សាងសង់អ្នកគ្នាគាត់បកកែសាងសង់មែនតើដូចខ្លាំងមែនតើគឺខ្ញុំសប្បាយអរអ្នកគ្នាដោយសារខ្ញុំមិននឹកស្មានថាទឹកដៃពួកគាត់ពិតជាអស្ចារ្យខ្លាំងមែនតើដូចអ្នកគ្នាដូចឃើញទឹកខាងខាងគឺដូចមកដូចនៅប្រាសាទអង្គរវត្តមែនតើអញ្ចឹងហើយមិនមែនថាខ្ញុំនិយាយមកខ្ញុំធ្លាប់ទៅប្រាសាទអង្គរវត្តខ្ញុំឃើញឯតែមែនទេដោយសារខ្ញុំធ្លាប់ឃើញនៅក្នុងគេផុសតាម social media អញ្ចឹងណាហើយបន្ទាប់ពីយើងជិះលេងហើយក៏យើងបានចេញមកវិញទៅឆ្ពោះទៅផ្ទះបងអញ្ចឹងណាឥឡូវយើងក៏បានមកដល់ផ្ទះបងហើយអ្នកគ្នានេះផ្ទះអ្នកនៅស្រុកបែមមិនតែក៏មើលអ្នកគ្នាអើយអែមខ្លាំងណាស់ហើយផ្ទះមិនទុយទុយទេហើយបើថានៅក្នុងនេះវិញត្រីក៏មានអីក៏មានអ្នកគ្នា ចង់ហូបអីអត់ខ្វះទេនៅស្រុកស្រែមិនមែនទិញត្រីចំទេអ្នកគ្នាចង់ហូបត្រីស្រែក្តាមចងអីគឺធម្មជាតិធម្មជាតិហ្មងវាមើលទៅធ្វើឲ្យយើងនឹកកាលយើងនៅទូទូចឹងណាយើងធ្លាប់នៅក្មេងឃើញទឹកជ្រៃគឺយើងនឹងដើរចងបកាយដាក់ទ្រូដាក់មងឯអ្នកគ្នាឥឡូវខ្ញុំកំពុងពិសេសនេះថាឥឡូវនឹងយើងគិតធ្វើម៉េចទៀតយើងមកដល់ហើយយើងក៏សម្រេចចិត្តថាយើងស្រែចាក់ចាក់ចឹងហើយហើយបើយើងមកដល់ស្រុកស្រែហើយបើយើងមិនក្លែមត្រីស្រែយើងមិនការអ្នកគ្នានិយាយរួមគឺវាធ្វើឲ្យយើងនេះចង់តែដាក់ចឹងចឹងហើយមិនមែនថាខ្ញុំនិយាយទៅខ្ញុំនឹងជាអ្នកហូបអាចឹងចឹងអីចឹងទេខ្ញុំយូរយូរម្ដងទេណាទេដោយសារធ្វើឲ្យយើងមកចឹងបើយើងមិនហូបមិនកើតយីខុសគេចឹងណាអីក៏អ្នកនរគ្នាស្ដាប់សលេងបងប្អូនខ្ញុំបាទតោះផ្ទះណា អូដល់ហើយដល់ខាង ទៀតពីនឹងពេកឲ្យ ខាងបង ខាងបងមកលេងបង វីដេអូនេះក៏ឈានដល់ទីបញ្ចប់អរគុណពុកម៉ែបងប្អូនអរគ្នាដែលបានទស្សនាជួបគ្នានៅវីដេអូក្រោយ។